រុនសួស្តីពុកម៉ែបងប្អូនជាទីស្រឡាញ់តគ្នាOK ថ្ងៃនេះពិសេសមែនទែនអរគុណធំធំមែនទែនចំពោះអតិថិជន VIP នៅខាងកំពង់សោមដែលដាក់ជាវជាមួយនឹងប្រភេទឡានកូនគោខ្នាតធំគាត់យកប្រើប្រាស់សម្រាប់ទីតាំង resort គាត់អញ្ចឹងណាហើយនេះសកម្មភាពក្រុមការងារកំពុងតែរៀបចំដំឡើងជូនបងស្រីហើយបងស្រីគាត់បានដាក់កំងចំនួន2គ្រឿងប៉ុន្តែលើកនេះគាត់យក stock ទៅដំបូងមួយគ្រឿងសិនហើយបងស្រីបានកំងជាពិសេសយើងដេជាមួយនឹងតង់ទឹកភ្លៀងបន្ថែមទៀតអញ្ចឹងហើយនេះសកម្មភាពក្រុមការងារកំពុងតែរៀបចំជូតសម្អាតរៀបចំចាប់អគុយប្រព័ន្ធភ្លើងនិងយើងសេរីតង់ជូនបងស្រីហើយនេះដាក់តង់ជាមួយនឹងតង់គឺបងស្រីគាត់កំងដេកប្រភេទជាតង់ល្អតែម្ដងតង់ដែលមានសាច់កម្រាស់ក្រាស់ល្អអ្វីដែលពិសេសគឺអាចការពារកម្ដៅថ្ងៃបានអញ្ចឹងណាអញ្ចឹងនេះសកម្មភាពក្រុមការងារបានរៀបចំរួចរាល់ហើយ100%យើងក៏បានឲ្យឡានស្ទូចមកស្ទូចដាក់ជូនបងស្រីដែរព្រោះថាបងស្រីគាត់នៅខាងកំពង់សោមអញ្ចឹងបងស្រីបានដាក់កំងឲ្យបងស្រីឲ្យយើងសេរីតាក់ទងជាមួយនឹងឡានស្ទូចដឹកទៅជូនតែម្ដងអញ្ចឹងនេះសកម្មភាពក្រុមការងារនឹងឡានស្ទូចកំពុងតែរៀបចំស្ទូចឡើងជូនបងស្រីហើយប៉ុន្តែអាវ៉ាន់នេះយើងចេញពេលល្ងាចទេដោយសារយើងទើបតែរៀបចំហើយអញ្ចឹងណាអញ្ចឹងអាចព្រឹកឡើងខ្ទង់ប្រហែលជាម៉ោង8ម៉ោង9ព្រឹកបានទៅដល់ទីតាំងបងស្រីហើយអញ្ចឹងចំពោះបងដែលកំពុងតែស្វែងរកនៅប្រភេទឡានកូនគោវាយកូនគោខ្នាតធំមិនថាប្រើប្រាស់តាមតំបន់ resort រមណីយដ្ឋានផ្សេងៗឬក៏ប្រើប្រាស់ទីតាំងវាយកូនគោមកអាចជិះមកកាន់ទីតាំងផ្ទាល់បានដែលយើងមាន promotion ពិសេសរបស់គ្នាតម្លៃ discount រហូតដល់1500ដុល្លារភ្លាមៗតែម្ដងតងជាមួយនឹងប្រភេទឡានកូនគោដែលបងស្រីកំងនេះគឺជាប្រភេទឡានកូនគោកៅអី3ជួរដែលអាចទ្រទម្ងន់បានរហូតដល់900គីឡូបងសាកភ្លើងមួយពេញអាចប្រើប្រាស់ចន្លោះពី80ទៅ90គីឡូបានដែលកម្លាំងម៉ូទ័រវារហូតដល់3500វ៉ាត់កម្លាំងអាគុយរបស់វា72វ៉ុលនិង100អាំពែយើងប្រើប្រាស់ជាមួយនឹងអាគុយ6គ្រាប់ធំធំ100អាំពែអញ្ចឹងតកតងជាមួយនឹងធម្មពលថ្មគឺប្រើពិសេសតែម្ដងចំពោះបងនៅតាមបណ្ដា resort រមណីយដ្ឋានផ្សេងៗអីទិញមួយទៅប្រើប្រាស់គឺមួយដឹងមួយមកបងដឹកភ្ញៀវក៏បានច្រើនហើយតកតងជាមួយនឹងគីឡូក៏បានច្រើនគីឡូដែរបងប្អូនចំពោះព័ត៌មានអត់ឬចម្ងល់ផ្សេងបងបងអាច comment ខាងក្រោមវីដេអូឬក៏chat ចូល page ដែលខ្ញុំកំពុងធ្វើការ live នេះបាន page មាន3ផ្លូវការរបស់យើងខ្ញុំមាន3 page page SC Buy Store Cambodia page CP Electronic និង page SC បោះដុំOK អរគុណច្រើនជម្រាបលាអតិថិជនទីសាអ្នកគ្នាជួបគ្នាក្នុងការធ្វើបទបង្ហាញវីដេអូពី promotion និង function តាក់ទងជាមួយនឹងឡានវាយកូនគោនេះបន្តទៀតបងបងទាំងអស់គ្នាទៅតាមដានទស្សនាវីដេអូបន្តទាំងអស់គ្នា។